បងប្អូនទាំងអស់គ្នាដឹងអត់ថាការបញ្ឈប់ការគិតណាវាមិនមែនមានន័យថាយើងមិនគិតអ្វីទៀតនោះទេប៉ុន្តែវាមានន័យថាយើងរៀនគ្រប់គ្រងការគិតរបស់យើងមិនឲ្យការគិតនឹងមកគ្រប់គ្រងជីវិតរបស់យើងបាន ចងចាំ5ជំហាននេះទី1ស្គាល់ថាខ្លួនយើងនឹងកំពុងតែគិតច្រើនហើយហើយទី2យើងអាចបែងចែកអ្វីដែលយើងអាចគ្រប់គ្រងបាននិងអ្វីដែលយើងមិនអាចគ្រប់គ្រងបានទី3ឈប់ជាប់នៅក្នុងអតីតកាលរបស់យើង ហើយនឹងទី4គឺត្រូវផ្ដោតនៅពេលដែលបច្ចុប្បន្ននេះយើងមានអីយើងកំពុងតែធ្វើអីចំណែកឯទី5គឺផ្ដល់ពេលឲ្យចិត្តសម្រាកខ្លះកុំឲ្យគិតច្រើនពេកយើងសម្រាកចិត្តរបស់យើងខ្លះអញ្ចឹងយើងមិនចាំបាច់ដោះស្រាយគ្រប់បញ្ហានៅថ្ងៃនេះទេពេលខ្លះអ្វីដែលយើងត្រូវធ្វើគឺគ្រាន់តែដកដង្ហើមស្ងប់ស្ងាត់ហើយបន្តទៅមុខមួយជំហានមួយជំហានអញ្ចឹងសម្រាប់វីដេអូមួយនេះដែរបងប្អូនអាចរៀនបាន5ជំហានដែលធ្វើឲ្យខ្លួនឯងហ្នឹងកុំគិតច្រើនពេកហើយយើងនឹងជួបគ្នានៅវីដេអូបន្តទៀតជាមួយនឹងជំហានផ្សេងផ្សេងៗឬក៏ tip ផ្សេងផ្សេងៗដែលជួយបណ្ដុះការគិតវិជ្ជមានរបស់យើងនឹងជាប្រចាំថ្ងៃផងដែរសូមអរគុណហើយយើងនឹងជួបគ្នានៅវីដេអូបន្តទៀត។